េលនេះបងមិនដឹងទេថាអូនកំពុងតែគិតអ្វីអ្វីដែលបងដឹងនោះគឺអូនកំពុងតែចង់ចាកចេញពីបងហើយបងពិតជាទទួលយកមិនបានទេទៅណាសន្យាមិនចោលគ្នាស្រឡាញ់គ្នាមួយជីវិតម្ដេចក៏នៅថ្ងៃនេះអូនប្រែផ្លាស់ប្ដូរចិត្តគិតចង់ចែកផ្លូវគ្នាដែរឬមកពីបងបោលែក្រែងអូនកែប្រែបងហើយតើឬមកពីបងគ្មានការងារធ្វើទើបអូនស្នេហ៍មិនបានយូចង់ដឹងថាមនុស្សប្រងបែបណាដែលអូនប្រាថ្នាជាគូឆ្លើយប្រាប់បងផងបងចង់ផ្លាស់ប្ដូរតាមដំឬការរបស់អូនឲ្យបងធ្វើជាមនុស្សបែបណាចាប្រាប់មកចុះស្ងួនបើសិនជាបងធ្វើមិនបានចាំអូនផ្ដាច់ការតាក់ទងពីបងដើម្បីអូនបងលះបងអស់ហើយនៅតែជីវិតមួយទេគឺបងទុកសម្រាប់មើលថែអូន